បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានមានសេចក្តីសោមនស្សរីករាយមែនទែនហើយថ្ងៃនេះខ្ញុំបានមកដល់កន្លែងហាត់បោះបងព្រំសំណាងនិងបងអូនហ៊ុនឌីម៉ានិងបងប្រុសសេងមុនថេបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងយកអវ៉ាន់ដែលគាត់កំងសើបនឹងមកជួយគាត់ហើយអរគុណមែនទែនសម្រាប់ការជួយ like share តោះបាទនិងបងប្អូនតោះបងប្រុសជំរាបសួរបានជំរាបសួរបងបានអរគុណនឹងហើយអញ្ចឹងនេះមកគេបងវិញតើបងជួយរបស់បាច់ដែរណាក៏ស្អាតមិនចាស់ចុងបាក់ស្អាតមួយយើងទៅបងកន្លែងបងជួយវិញចិត្តវិញចិត្តបងបងនេះអូខេអញ្ចឹងអរគុណបានរបស់គាត់វិញអូខេហើយបងអូនឌីម៉ាតោះបងបងសបានជួយតោងតោងមួយយកអរគុណបងប្អូនណាហើយអរគុណណាស់ហើយអញ្ចឹងបងតាមមកសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ឆ្លាក់ផងស្រោបពីបងដែរតើបងបាទពុកម៉ែមានចម្លាក់ឲ្យចង់ពាក់ចង់ឲ្យឆ្លាក់អញ្ចឹងចាក់ចូលមកប្រមាណនេះប្រមាណនេះប្រមាណនេះគាត់ឆ្លាក់ស្អាតស្អាតហើយបើចង់ចង់ឆ្លាក់ឡើងខ្ញុំមកទៅបានខ្ញុំយកសុំលេខខ្ញុំអូខេអញ្ចឹងពួកយើងទាំងអស់គ្នាទាំងអស់ហើយហើយអរគុណមែនទែនសម្រាប់ការគាំទ្ររបស់បងប្រុសទាំងអស់គ្នាបានហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ឆ្លាក់ចង់ស្រោបបន្តោងព្រះបានស្រោបផ្លាស់ទីតាំងបងតាមវិញពុកម៉ែបងប្អូនអាចអញ្ជើញមកទីតាំងខ្ញុំបានផ្ទាល់អញ្ចឹងខ្ញុំបានទាំងអស់គ្នាបានអូខេកាប់អូខេអញ្ចឹងពួកយើងពិតជាស្រស់ស្អាតមែនទែនអរគុណមែនទែនសម្រាប់ជាងចម្លាក់ប្រម៉ែនេះបានចឹងឲ្យយ៉ាងស្អាតមែនទែនអូខេអរគុណជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នា